ទិដ្ឋភាពពិធីបុណ្យតេខណានុប្រធានអាយដាមហ៊ុនណេងក្រោមវត្តមានសម្ដេចតេជោហ៊ុនសែននិងលោកជំទាវព្រមទាំងគ្រួសារខេត្តកំពង់ចាមប៉ុន្តែកាលពីយប់ថ្ងៃទី5ឧសភាឆ្នាំ2022កន្លងទៅថ្មីនេះប្រជាជនខ្មែរពិតជារន្ធត់ចិត្តក្រោយទទួលដំណឹងមរណភាពរបស់ឯកឧត្តមហ៊ុនណេងបងប្រុសបង្កើតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដោយសារតែជំងឺបេះដូងក្នុងជំនុំនៃជុ73ឆ្នាំកាលពីរសៀលថ្ងៃដដែលទន្ទឹមនេះនៅព្រឹកថ្ងៃបន្ទាប់ត្រូវនៅថ្ងៃទី6ឧសភាឆ្នាំ2022ប្រជាពលរដ្ឋកម្ពុជាកាន់តែរំជួលចិត្តក្រោមសារបង្ហោះរបស់សម្ដេចតេជោហ៊ុនសែនអមដោយនឹងរូបភាពមួយសន្លឹកជាមួយនឹងបងប្រុសក្រាបដៃគ្នាយ៉ាងណែនជារូបភាពដាក់លើទំព័រមុខរបស់ទ្រស័ព្ទដៃផ្ទាល់សម្ដេចដែលយើងឃើញពិតជាគួរឲ្យស្រណោះយារមិញនេះប្រថ្ងៃដដែលនេះដែលគេកលែងឃើញសម្ដេចតេជោនិងលោកជំទាវព្រមទាំងគ្រូសាបាននិមន្តព្រះសង្ឃដើម្បីធ្វើពិធីបុណ្យតក្កណានុប្រទានឧទ្ទិសដល់វិញ្ញាណខន្ធសោមត្រភិបពពេញទៅដោយភាពក្រៀមក្រំនៅកេឋានតរបស់អាដាមហ៊ុនណេងក្នុងភូមិទី7សង្កាត់កំពង់ចាមក្រុងកំពង់ចាមផងដែរបាទជរុំជាមួយនឹងអាដាមហ៊ុនណេងដែលត្រូវជាបងប្រុសបង្កើតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនផងដែរនៅក្នុងនោះក៏មានភ្ញៀវកិត្តិយសអរិយាយុបាទធំធំក៏បានចូលរួមពិធីបុណ្យសពរបស់បងប្រុសសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជណាចក្រកម្ពុជាផងដែរនេះគឺជាទិដ្ឋភាពបារុភាពទាំងស្រុងនៅកេឋានរបស់អាដាមហ៊ុនណេងជាមួយនឹងការនិមន្តព្រះសង្ឃឬជាព្រះចៅអធិការមកពិធីបុណ្យជាមួយនឹងគ្រូសាក្រៀមក្រំជាមួយនឹងសម្ដេចតេជោផងដែរបារុងចាំក៏ជាទស្សនានៅព័ត៌មានជាតិបន្តទៀតផងដែរសូមអរគុណសូមជម្រាបលា